ជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនថ្ងៃហ្នឹងចង់មកប្រាប់ពុកម៉ែបងប្អូនអំពីរបៀបដោះមេរោគឆ្នាំ2026ពុកម៉ែបងប្អូនវាមានប្រភេទមេរោគតែមួយពុកម៉ែបងប្អូនដែលមានបញ្ហាធ្វើឲ្យជាប់ណានេះពុកម៉ែបងប្អូនមើលណានេះជាប់កាំងទេពុកម៉ែបងប្អូនជាប់កាំងចុចឲ្យអត់បានណាពុកម៉ែបងប្អូនឃើញទេមេរោគចូលហ្នឹងមកគឺចុចអត់បានហ្មងគឺមេរោគហ្នឹងវាលុក item ហ្នឹងទាំងអស់ណាសម្រាប់ item មនុស្សចុចអត់បានទេណាឥឡូវយើងទៅដោះទាំងអស់គ្នាបងប្អូនយើងរងចាំឲ្យវាចេញពាណិជ្ជកម្មអញ្ចឹងបងប្អូនយើងរងចាំឲ្យចេញពាណិជ្ជកម្មហើយនេះធ្វើឲ្យវាចូលមកដល់ Play Store ណាតែយើងចុចឲ្យលឿនណាបងប្អូនគឺយើងចុចឲ្យលឿនយកកន្លែងគ្រប់គ្រងកម្មវិធីខ្ញុំមិនបានអានទេបងប្អូនព្រោះអាមេរោគនេះវាអត់រងចាំឲ្យយើងចុចយូរទេបងប្អូនពុកម៉ែបងចូលកន្លែង Play Store អញ្ចឹងបានពុកម៉ែបងនេះកម្មវិធីវាពុកម៉ែអាកម្មវិធីមានមេរោគហ្នឹងពុកម៉ែបងត្រូវតែចូលអាហ្នឹងបិទឲ្យបានពុកម៉ែបងណាឥឡូវមិញវាអត់អ៊ីនធឺណិតណាលេចខ្ញុំបិទអ៊ីនធឺណិតចោលមិញពុកម៉ែបងប្រហែលជាឃើញមិញកម្មវិធីមិញយើងធ្វើមិនចូលក្នុង Play Store ចូលកន្លែងគ្រប់គ្រងកម្មវិធីនេះយកអាហ្នឹងមកយើងយក delete ពុកម៉ែបងយើង delete មួយមកយើង delete តែកម្មវិធីហ្នឹងបានគឺចប់គឺមេរោគហ្នឹងគឺវាទៅហើយគឺកម្មវិធីហ្នឹងគឺនៅអា lock screen ហ្នឹងបងប្អូននៅតែមួយហ្នឹងឯងនៅតែកម្មវិធីខ្ញុំបានឃើញមិញហើយអាកម្មវិធីពាណិជ្ជកម្មរងនេះអត់អីទេបងប្អូនអានេះគឺក៏មានពាក់ព័ន្ធមួយពាណិជ្ជកម្មដែរនេះអាកម្មវិធីពួកអស់ហ្នឹងដែលយើង down មកដល់តែប្រាស់ហ្នឹងអញ្ចឹងយើងធ្វើការលុបកន្លែងហ្នឹងទៅក៏បានដែរបងប្អូនសម្រាប់កម្មវិធីមេរោគវាគឺវាចូលមកនៅកន្លែងហ្នឹងបងប្អូនអញ្ចឹងយើងធ្វើការលុបបានពេលដែលយើងលុបអាកម្មវិធីតែមុនអាកម្មវិធីមុនតែមួយឯងវាធ្វើឲ្យបានទាំងអស់បងប្អូនក៏ប៉ុន្តែយើងត្រូវព្យាយាមដែរណាបងប្អូនចុចម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបានណាបាទឥឡូវសម្រាប់ការលុបកម្មវិធីមេរោគរបស់យើងគឺបានជោគជ័យ 100% បងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា